និយាយពីសង្គ្រាមជិត29ខែនេះគឺអ៊ុយក្រែនទើបអូសរត់ក្រោះពីមហាអំណាចរុស្ស៊ីបានចំនួន518គ្រឿងបើយោងតាមដំណឹងនៃការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយ Economy គឺបានឲ្យដឹងថាប្រទេសមហាអំណាចរុស្ស៊ីនេះបាត់បង់រត់ក្រោះយ៉ាងសម្បើមនៅលើសមរភូមិហើយបាត់បង់ច្រើនជាងគេនោះគឺប្រភេទរត់ក្រោះ T-72 នៅសម័យសហភាពសូវៀតដែលតាមតួលេខបង្ហាញថាគឺមហាអំណាចរុស្ស៊ីបាត់បង់ច្រើនជាងគេបង្អស់ចំពោះរត់ក្រោះប្រភេទ T-72 នេះគឺរុស្ស៊ីបានបញ្ជូនទៅអ៊ុយក្រែនច្រើនជាងគេបង្អស់ស្ថិតក្នុងចំណោមរត់ក្រោះប្រភេទផ្សេងៗទៀតក៏ប៉ុន្តែចុងក្រោយនេះប្រទេសរុស្ស៊ីបង្កើនការបញ្ជូនរត់ក្រោះទំនើបរបស់ខ្លួនទៅសមរភូមិអ៊ុយក្រែនផងដែរគឺ T-80 និង T-90 ហើយខណៈពេលនេះដែររុស្ស៊ីកំពុងបង្កើនការផលិតរថក្រោះនៅទឹកដីរបស់ខ្លួនដល់ទំនើបថែមទៀតដើម្បីបញ្ជូនទៅធ្វើសង្គ្រាមនៅលើទឹកដីរបស់ប្រទេសអ៊ុយក្រែនហើយសារព័ត៌មាន Economy ក៏បានចុះផ្សាយបន្ថែមទៀតថាគឺមហាអំណាចរុស្ស៊ីបាត់បង់រថក្រោះជាងពាក់កណ្ដាលនៃរថក្រោះសរុបរបស់ខ្លួនទៅហើយបើតាមប្រភពព័ត៌មានមួយផ្សេងទៀតគឺតាមប្រភពចារកម្មរបស់ប្រទេសអង់គ្លេសវិញគឺបានឲ្យដឹងថាពេលនេះរុស្ស៊ីបាត់បង់រថក្រោះនិងរថពាសដៃរហូតទៅដល់60%ឯណោះតែចំពោះសារព័ត៌មាន Economy នៅតែបញ្ជាក់ថារថក្រោះនៅសម័យសហភាពសូវៀតដែលរុស្ស៊ីបានបញ្ជូនទៅធ្វើសង្គ្រាមនៅអ៊ុយក្រែនគឺបាត់បង់ច្រើនជាងរថក្រោះដែលផលិតដោយរុស្ស៊ីថ្មីៗនេះឃ្លាំងស្តុករថក្រោះរបស់រុស្ស៊ីគឺសឹងតែអស់រថក្រោះនៅសម័យសហភាពសូវៀតទៅហើយហើយបើគេនិយាយអំពីរថពាសដៃវិញបើយោងតាមបណ្ដាញផ្សាយព័ត៌មានរបស់អ៊ុយក្រែនសារ Pravda ដែលស្រង់ចេញពីរបាយការណ៍របស់នាយសេនាធិការរបស់កងទ័ពនៃប្រទេសអ៊ុយក្រែនគឺបានឲ្យដឹងថាឥឡូវនេះរុស្ស៊ីបាត់បង់រថពាសដៃកើនឡើងដល់ទៅ 15,874 គ្រឿងបើគេសរុបទៅប្រមាណជា 50% រុស្ស៊ីបាត់បង់កំភ្លើងធំដល់ទៅ 15,414 គ្រឿងបើគេគិតត្រឹមថ្ងៃទី12ខែកក្កដាឆ្នាំ2024នេះគឺរុស្ស៊ីបាត់បង់អាវុធប្រភេទនេះប្រមាណជា 60% ហើយអាវុធ3ប្រភេទនេះគេចាត់ទុកថាជាឧបករណ៍សង្គ្រាមក្នុងការជួយអន្តរាគមន៍ដើម្បីពង្រឹងកងទ័ពជើងគោករបស់ពួកគេក្នុងការប្រយុទ្ធនៅលើសមរភូមិប្រទេសមហាអំណាចរុស្ស៊ីដែលបាត់បង់រថក្រោះរថពាសដៃកំភ្លើងធំបើសរុបទៅចំនួន 40,000 គ្រឿងនេះគឺត្រូវបានអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាគឺរុស្ស៊ីពិបាកខ្លាំងក្នុងការវាយពង្រីកចូលទៅក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែនដោយសារតែមូលហេតុនៃការចុះខ្សោយនៃឧបករណ៍ទ្រទ្រង់សម្រាប់ទ័ពថ្មើរជើងនេះហើយប្រទេសរុស្ស៊ីបានរកជំនួយពីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនហើយប្រទេសដែលផ្ដល់ឲ្យកំភ្លើងធំគ្រាប់កំភ្លើងធំនឹងរត់ក្រោះរត់ពាសដៃយ៉ាងច្រើនទៅឲ្យរុស្ស៊ីនោះហើយដើម្បីឲ្យរុស្ស៊ីពង្រឹងសមត្ថភាពនិងធ្វើឲ្យរុស្ស៊ីមានសមត្ថភាពឡើងវិញក្នុងការទ្រទ្រង់នៃទ័ពថ្មើរជើងនេះគឺប្រទេសកូរ៉េខាងជើងបើតាមសេចក្តីរាយការណ៍មកពីប្រទេសកូរ៉េខាងត្បូងទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយងហាប់បានចុះផ្សាយថាគឺប្រទេសកូរ៉េខាងជើងបានបញ្ជូនកំភ្លើងធំរាប់ទាំងគ្រាប់កំភ្លើងធំផងដែរគឺបញ្ជូនទៅយ៉ាងសម្បើមប្រមាណជា5លានគ្រាប់ក៏ប៉ុន្តែសារព័ត៌មាននេះមិនបានបញ្ជាក់បន្ថែមមកថាថាតើកូរ៉េខាងជើងបានបញ្ជូនកំភ្លើងធំរត់ក្រោះរត់ពាសដែកចំនួនប៉ុន្មាននោះទេដែលត្រូវបញ្ជូនឲ្យរុស្ស៊ីនោះនៅពេលដែលកូរ៉េខាងជើងបញ្ជូនអាវុធរបស់ខ្លួនដែលនៅសេសសល់តាំងពីសម័យសហភាពសូវៀតទៅឲ្យរុស្ស៊ីនោះដែលជាកត្តាធ្វើឲ្យកងទ័ពរុស្ស៊ីមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែននៅលើសមរភូមិហើយជាពិសេសនោះគឺក្នុងសង្គ្រាមដែលរុស្ស៊ីវាយបកដើម្បីពង្រីកទឹកដីពីអ៊ុយក្រែនវិញនោះគឺនៅដើមឆ្នាំ2024នេះរុស្ស៊ីទទួលបានគ្រាប់កំភ្លើងធំយ៉ាងសម្បើមពីប្រទេសកូរ៉េខាងជើងនេះគឺរុស្ស៊ីអាចបាញ់គ្រាប់កំភ្លើងធំចូលទៅទីតាំងនៃកងទ័ពរបស់អ៊ុយក្រែនបើសរុបទៅគឺក្នុងមួយថ្ងៃមិនតិចជាង 25,000 គ្រាប់នោះទេហើយអាចលើសពីនេះទៅទៀតនោះគឺក្នុងមួយថ្ងៃអាចដល់ទៅ 30,000 គ្រាប់ឯណោះតែទោះជាយ៉ាងណាក៏ដោយគ្រាប់កំភ្លើងធំរបស់កូរ៉េខាងជើងដែលសេសសល់តាំងពីសម័យសហភាពសូវៀតនោះក៏ងាយក្នុងការកងទ័ពរបស់អ៊ុយក្រែនចាប់សញ្ញាបានហើយគេចខ្លួនបានងាយទៀតផងកំភ្លើងធំរបស់រុស្ស៊ីសម័យទំនើបនេះទៅអាចរុញច្រានកងទ័ពរបស់អ៊ុយក្រែននិងធ្វើឲ្យកងទ័ពអ៊ុយក្រែនលំបាកគេចខ្លួនពីការវាយប្រហារពីអាវុធប្រភេទនេះហើយប្រទេសមហាអំណាចមួយនេះបើតាមដំណឹងរុស្ស៊ីមានរថពាសដៃប្រមាណ 30,000 គ្រឿងនិងរថក្រោះប្រមាណជា 20,000 គ្រឿងគឺរថក្រោះធុនធ្ងន់ចំណែកអ៊ុយក្រែនវិញបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន Economy គឺអ៊ុយក្រែនរឹបអូសបានរថក្រោះពីរុស្ស៊ីរហូតដល់ទៅ518គ្រឿងហើយអ៊ុយក្រែនក៏ធ្វើឲ្យរថក្រោះរបស់ខ្លួនមានការកើនឡើងផងដែរហើយអ៊ុយក្រែនក៏បានប្រើប្រាស់រថក្រោះសម័យសហភាពសូវៀតផងដែរតែចុងក្រោយនេះអ៊ុយក្រែនទទួលបានការផ្គត់ផ្គង់ពីប្រទេសពួកប្រចាំលោកពីសហរដ្ឋអាមេរិកនិងពីប្រទេសផ្សេងៗដែលសហរដ្ឋអាមេរិកបានបញ្ជូនរថក្រោះប្រភេទ Abraham M1 ប្រមាណជា40គ្រឿងទៅឲ្យអ៊ុយក្រែនហើយសហរដ្ឋអាមេរិកបញ្ជូនរថពាសដែកប្រមាណជា200គ្រឿងទៅឲ្យអ៊ុយក្រែនបន្ថែមទៀតចំណែកប្រទេសផ្សេងៗទៀតគឺប្រទេសអាល្លឺម៉ង់ហើយអាល្លឺម៉ង់នេះគឺជាអ្នកផលិតរថក្រោះ Leopard គឺមាន Leopard 1និង Leopard 2គឺបានបញ្ជូនទៅឲ្យអ៊ុយក្រែនប្រមាណជា200គ្រឿងប្រទេសរបស់ NATO ដែលមានរថក្រោះរបស់អាល្លឺម៉ង់នេះគឺទាំង Leopard 1និង Leopard 2នេះបានចូលរួមជាមួយអាល្លឺម៉ង់បញ្ជូនទៅឲ្យអ៊ុយក្រែន
ែនដោយសារតែទទួលបានជំនួយរថក្រោះរថពាសដែកនិងកំភ្លើងធំពីប្រទេសពួកប្រចាំលោកនិងប្រទេសណាតូនេះបានធ្វើឲ្យទ័ពអ៊ុយក្រែនមានតុល្យភាពក្នុងការទប់ទល់និងវាយបកទៅលើទ័ពថ្មើរជើងរបស់ប្រទេសរុស្ស៊ីហើយបើមើលតាមរូបភាពបានបង្ហាញថាទាំងប្រទេសរុស្ស៊ីនិងប្រទេសអ៊ុយក្រែនបានបាត់បង់រថក្រោះច្រើនដូចគ្នារុស្ស៊ីយ៉ាងណាក៏កំទេចរថក្រោះរបស់អ៊ុយក្រែនសូម្បីតែរថក្រោះរបស់សហរដ្ឋអាមេរិកអាប់រ៉ាហាំ M1 និងលេអូផាត1និងលេអូផាត2ក៏ដោយនោះរុស្ស៊ីតែងតែយករថក្រោះរបស់ប្រទេសពួកប្រចាំលោកនោះទៅដាក់បង្ហាញនិងដាក់តាំងនៅកណ្ដាលទីក្រុងមូស្គូចំណែកឯអ៊ុយក្រែនវិញដែលរឹបអូសបាននិងបាញ់ឆេះរថក្រោះរបស់រុស្ស៊ីមានរថក្រោះ T-72 T-90 អ៊ុយក្រែនបានយកទៅបង្ហាញបានដាក់ទីតាំងគឺស្ថិតនៅកណ្ដាលទីក្រុងគីវផងដែរហើយគេនៅចាំបានថាពេលរុស្ស៊ីវាយរុលចូលដល់ផ្នែកមួយនៃជាយក្រុងនៃទីក្រុងគីវកាលពីខែមិថុនាឆ្នាំ2022នោះគឺរថក្រោះរបស់រុស្ស៊ីរថពាសដែករបស់រុស្ស៊ីគឺត្រូវបានបាញ់កំទេចយ៉ាងសម្បើមដោយអាវុធប្រទេសពួកប្រចាំលោកដែលផ្ដល់ឲ្យអ៊ុយក្រែនប្រទេសអង់គ្លេសបានបញ្ជូនមីស៊ីលស្ពាយលើស្មាដែលមានឈ្មោះថា Elor ទៅឲ្យអ៊ុយក្រែនភ្លាមៗហើយសហរដ្ឋអាមេរិកក៏បញ្ជូនមីស៊ីលបាញ់កំទេចរថក្រោះ Javelin ទៅឲ្យអ៊ុយក្រែនភ្លាមៗផងដែរដែលធ្វើឲ្យអ៊ុយក្រែនទប់ទល់បានការវាយលុករបស់កងទ័ពរុស្ស៊ីដែលសម្ដៅមករដ្ឋធានីគីវហើយកំទេចរថក្រោះរថពាសដែករបស់រុស្ស៊ីបានយ៉ាងងាយបំផុតហើយពេលនោះទីបំផុតរុស្ស៊ីបានបើកការចរចាជាមួយនឹងប្រទេសអ៊ុយក្រែនដើម្បីផ្អាកសង្គ្រាមមួយរយៈហើយរុស្ស៊ីសម្រេចដកទ័ពចេញពីផ្នែកមួយនៅភាគខាងជើងនៃរដ្ឋធានីគីវត្រឡប់ទៅតំបន់ដុនបាសវិញហើយស្របពេលជាមួយគ្នានេះដែរអ្នកជំនាញផ្នែកយោធាមើលឃើញថាការពិតទីក្រុងមូស្គូគ្មានលទ្ធភាពក្នុងការវាយរុលចូលដើម្បីបំបែកខ្សែការពាររបស់អ៊ុយក្រែននៅភាគខាងជើងនៃរដ្ឋធានីគីវទើបរុស្ស៊ីសម្រេចដកទ័ពរបស់ខ្លួនត្រឡប់ទៅវិញវាមិនខុសអីដែលគេថារុស្ស៊ីបាក់ទ័ពនោះទេព្រោះរុស្ស៊ីគ្មានលទ្ធភាពក្នុងការវាយរុលចូលរដ្ឋធានីគីវហើយក៏សម្រេចធ្វើដំណើរទៅកាន់តុចរចាជាមួយនឹងអ៊ុយក្រែនហើយរុស្ស៊ីបើកការចរចានៅឆ្នាំ2022នោះញឹកញាប់ជាមួយនឹងអ៊ុយក្រែនហើយការចរចាប្រព្រឹត្តទៅនៅប្រទេសបេឡារុសផងនិងប្រទេសទួរគីផងហើយរុស្ស៊ីដាក់គំនាបឲ្យអ៊ុយក្រែនដល់អ្វីដែលជាផលប្រយោជន៍របស់រុស្ស៊ីទើបរុស្ស៊ីសម្រេចបញ្ចប់សង្គ្រាមតែចំពោះអ៊ុយក្រែនវិញគឺមិនអាចទទួលយកសំណើនោះបានទេគឺនៅពេលដែលអ៊ុយក្រែនមានប្រៀបជាងរុស្ស៊ីរហូតដល់ដេញទ័ពរបស់រុស្ស៊ីចេញពីសមរភូមិភាគខាងជើងនៃរដ្ឋធានីគីវធ្វើឲ្យទ័ពរុស្ស៊ីបាក់ទ័ពនៅសមរភូមិខឺសិនភាគខាងត្បូងប្រទេសនិងសមរភូមិខាគីវភាគអេសានប្រទេសគឺអ៊ុយក្រែនកាន់តែមិនទទួលយកលក្ខខណ្ឌរបស់ប្រទេសរុស្ស៊ីនោះទេហើយលោកប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនលោក Volodymyr Zelensky គឺលោកនៅតែសច្ចានៅចំពោះមុខប្រជាជនរបស់លោកថានឹងធ្វើសង្គ្រាមជាមួយរុស្ស៊ីមិនដាក់ដៃនោះទេលើកលែងតែមានតុល្យភាពនៅលើសមរភូមិទើបលោកសម្រេចបើកការចរចាឡើងវិញហើយមកដល់ពេលនេះអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាមហាអំណាចរុស្ស៊ីទំនងជាគ្មានលទ្ធភាពក្នុងការវាយបំបែកខ្សែការពាររបស់អ៊ុយក្រែននៅសមរភូមិជួរមុខនោះទេនៅពេលដែលអ៊ុយក្រែនទប់ទល់បាននឹងការវាយលុករបស់កងទ័ពរុស្ស៊ីដែលស្ថិតនៅសមរភូមិជួរមុខនេះលោកប្រធានាធិបតីអ៊ុយក្រែនបានទាត់ចោលលក្ខខណ្ឌ2ខរបស់រុស្ស៊ីដែលតម្រូវឲ្យអ៊ុយក្រែនដកទ័ពចេញពីសមរភូមិហើយបញ្ឈប់ការដាក់ពាក្យសុំចូលទៅក្នុងអង្គការយោធាណាតូហើយលោក Zelensky បានច្រានចោលហើយពេលនេះនៅពេលដែលមានតុល្យភាពទ័ពថ្មើរជើងប្រហាក់ប្រហែលគ្នានេះអ៊ុយក្រែននិងរុស្ស៊ីជាពិសេសគឺអ៊ុយក្រែនកំពុងតែទទូចដល់ទីក្រុងមូស្គូឲ្យវិលមករកតុចរចាលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងថាគឺអ៊ុយក្រែនចង់ឃើញរុស្ស៊ីបញ្ជូនតំណាងរបស់ខ្លួនទៅកាន់សន្និសីទសន្តិភាពលើកទី2ដែលប្រទេសស្វីសបានរៀបចំឡើងនៅលើទឹកដីរបស់ខ្លួនគឺជាមួយដែលអ៊ុយក្រែនសហការជាមួយប្រទេសស្វីសហើយលោក Zelensky ចង់ឃើញក្រុងមូស្គូបញ្ជូនគណៈប្រតិភូទៅចូលរួមសន្និសីទនេះហើយបើការចរចានៅលើវេទិកាសន្និសីទសន្តិភាពដំណាក់កាលទី2ដែលអ៊ុយក្រែនអាងថាអាចប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសស្វីសដដែលហើយសូមជម្រាបថាវេទិកាសន្តិភាពសម្រាប់អ៊ុយក្រែនដែលធ្វើឡើងនៅលើទឹកដីនៃប្រទេសស្វីសនោះពីថ្ងៃទី15ដល់ថ្ងៃទី16ខែមិថុនានោះគឺប្រទេសស្វីសនិងប្រទេសអ៊ុយក្រែនមិនបានស្នើឲ្យភាគីរបស់ប្រទេសរុស្ស៊ីមកចូលរួមនោះទេហើយរុស្ស៊ីចាត់ទុកថាសន្និសីទអន្តរជាតិណាមួយស្ដីពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបើគ្មានវត្តមានរបស់ប្រទេសរុស្ស៊ីទេគឺលទ្ធផលនៃសន្និសីទនោះស្មើនឹង0តែទោះជាយ៉ាងណាក៏ដោយវេទិកាសន្និសីទដែលប្រព្រឹត្តទៅនៅលើទឹកដីរបស់ប្រទេសស្វីសនោះគឺមានប្រទេសចូលរួមដល់ទៅ92ប្រទេសមាន8អង្គការអន្តរជាតិធំធំចូលរួមផងដែរហើយសន្និសីទនោះបានចេញសេចក្តីថ្លែងការណ៍រួមហើយមានប្រទេសគាំទ្ររហូតដល់84ប្រទេសហើយក្នុងខ្លឹមសារនៃសេចក្តីថ្លែងការណ៍រួមនោះមេដឹកនាំនៃប្រទេសស្វីសបានអានសេចក្តីថ្លែងការណ៍រួមនោះនៅចំពោះមុខអង្គសន្និសីទនោះគឺចំណុចសំខាន់បំផុតគឺការគោរពអធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែនគឺមានន័យថាបើរុស្ស៊ីរត់មករកតុចរចាហើយច
ចាជាមួយអ៊ុយក្រែនត្រូវតែពិនិត្យឡើងវិញគឺនៅអ្វីដែលគេហៅថាការគ្រប់អធិបតេយ្យភាពរបស់ប្រទេសឯករាជ្យមួយនេះគឺកងទ័ពរបស់រុស្ស៊ីទាំងអស់ត្រូវតែដកចេញពីទឹកដីនៃប្រទេសអ៊ុយក្រែនពាក្យថាគ្រប់អធិបតេយ្យភាពបូរណភាពទឹកដីគឺគ្មានទេវត្តមានកងទ័ពរបស់រុស្ស៊ីនៅក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែនក៏ប៉ុន្តែសេចក្តីថ្លែងការណ៍នេះមិនបាននិយាយយោងទៅដល់ជ្រោយឧបទ្វីបគ្រីមៀអតីតដែនដីរបស់អ៊ុយក្រែនដែលរុស្ស៊ីអបក្រសាប់យកបានដោយមិនបាច់ចាំបញ្ចេញអាវុធមួយគ្រាប់នោះកាលពីឆ្នាំ2014នោះតែអ៊ុយក្រែននៅតែបញ្ជាក់ប្រាប់ពិភពលោកថាដែនដីឧបទ្វីបគ្រីមៀទោះជាយ៉ាងណាក៏ដោយនោះក៏ស្ថិតក្នុងបូរណភាពទឹកដីនិងអធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែនក៏ព្រោះតែគ្មានសហគមន៍អន្តរជាតិណាហើយជាពិសេសជាងនេះទៅទៀតនោះគឺអង្គការសហប្រជាជាតិមិនទទួលស្គាល់ជ្រោយឧបទ្វីបគ្រីមៀដែលរុស្ស៊ីយកបានតាមរយៈការចុះហត្ថលេខាជ្រៀតទឹកដីរបស់ប្រធានាធិបតីអ៊ុយក្រែន Viktor Yanukovych នៅឆ្នាំ2014នោះទេហើយលោក Zelensky នៅតែទាមទារថាជ្រោយឧបទ្វីបគ្រីមៀក៏នៅតែស្ថិតនៅក្នុងអធិបតេយ្យរបស់អ៊ុយក្រែនក៏ប៉ុន្តែសម្រាប់អ្នកសង្កេតការណ៍និងអ្នកវិភាគនៅមើលឃើញថាតម្លៃនៃជ្រោយឧបទ្វីបគ្រីមៀនេះបើអ៊ុយក្រែនលើកទ័ពលូកលុយហើយអាចរំដោះឧបទ្វីបគ្រីមៀនេះពីដៃរុស្ស៊ីមកវិញគឺមានន័យថាអ៊ុយក្រែនអាចបង្ខំឲ្យរុស្ស៊ីផ្ដល់សន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនឡើងវិញក៏អាចថាបានតែទោះជាយ៉ាងណាក៏ដោយលោកប្រធានាធិបតី Vladimir Putin បានប្រាប់ទៅមនុស្សជំនិតរបស់ខ្លួនថាបើដែនដីគ្រីមៀរបូតទៅក្នុងដៃរបស់អ៊ុយក្រែនវិញនោះគឺជីវិតរបស់លោកប្រធានាធិបតី Vladimir Putin នេះគឺលោកមិនអាចរស់នៅលើផែនដីនៃពិភពលោកទៀតទេហើយក្រុមអ្នកជំនិតរបស់លោក Putin បានថ្លែងថាលោក Putin នឹងធ្វើអត្តឃាតខ្លួនឯងដើម្បីបង្ហាញពីការជួយចាប់បំផុតហើយដូច្នេះគេថាតម្លៃសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនស្ថិតនៅលើដែនដីឧបទ្វីបគ្រីមៀនេះហើយហើយម្យ៉ាងវិញទៀតអ៊ុយក្រែននឹងសាកល្បងវាយលុកដើម្បីរំដោះអតីតដែនដីរបស់ខ្លួនពីរុស្ស៊ីមកវិញផងដែរតែស្រីកញ្ចន់ជាទីមេត្រីនៅថ្ងៃសុក្រសប្តាហ៍នេះប្រភពចំនួន2បានបង្ហើបឲ្យដឹងថាអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេឡេនស្គីមានគម្រោងចចែកគ្នាតាមទូរស័ព្ទនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រភពចំនួន2បានបង្ហើបឲ្យដឹងថាសហការីរបស់បេក្ខជនប្រធានាធិបតីអាមេរិកនៃគណៈបក្សសាធារណរដ្ឋលោកដូណាល់ត្រាំនិងប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ហ្សេឡេនស្គីបានពិភាក្សាអំពីការរៀបចំជំនួបតាមទូរស័ព្ទរវាងលោកហ្សេឡេនស្គីនិងលោកដូណាល់ត្រាំនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2024ប្រភពមួយនិយាយថាជំនួបតាមទូរស័ព្ទអាចធ្វើឡើងនៅថ្ងៃសុក្រសប្តាហ៍នេះប៉ុន្តែ Reuters មិនទាន់កំណត់បានភ្លាមៗទេថាតើវាពិតជានឹងកើតឡើងមែនឬក៏យ៉ាងណាប្រសិនបើពិតវានឹងជាការសន្ទនាលើកដំបូងរបស់អ្នកទាំងពីរចាប់តាំងពីលោកត្រាំចាក់ចែងពីសេតវិមានក្នុងឆ្នាំ2021កាលពីថ្ងៃប្រហ័សសប្តាហ៍នេះ CNN ក៏បានរាយការណ៍ផងដែរថាលោកត្រាំនិងលោក Zelensky មានគម្រោងជជែកគ្នាតាមទូរស័ព្ទនៅថ្ងៃសុក្រសប្តាហ៍នេះយ៉ាងនេះក្តីអ្នកតំណាងរៀបចំយុទ្ធនាការរបស់លោកត្រាំបានបដិសេធការធ្វើអត្ថាធិប្បាយគូបញ្ជាក់ថាលោកត្រាំធ្លាប់បាននិយាយថាលោកនឹងបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានមុនពេលចូលកាន់តំណែងនៅខែមករាប្រសិនបើលោកឈ្នះការបោះឆ្នោតថ្ងៃទី5ខែវិច្ឆិកាទោះបីជាមិនបានផ្ដល់ព័ត៌មានលម្អិតអំពីរបៀបបិទបញ្ចប់សង្គ្រាមក៏ដោយ